ក្រមប្រឹក្សានយោបាយនៃគណៈកម្មាធិការជំនួយបរំអំពីសេដ្ឋកិច្ចហើយនឹងបញ្ហាអត់ការងារធ្វើរបស់យុវជនបញ្ហាទាំងពីរនេះគឺជាក្តីបារម្ភដ៏ធំរបស់ក្រមប្រតិភូសមាជិកគណៈបៈនេះបើតាមការថ្លែងនៅក្នុងសន្និសិទកសែតពីស umnak លោក Liu GG ណែនាំពាក្យក្រមប្រឹក្សានយោបាយនៃគណៈកម្មាធិការ ព្រះសាខនេះធ្វើឡើងតែមួយថ្ងៃមុនកិច្ចប្រជុំមហាសនนิបត្តិប្រចាំឆ្នាំរបស់សភាប្រជាជនចិនសមាជិកគណៈកម្មាធិការកុម្មុយនិស្តរាប់ពាន់នាក់មកពីគ្រប់ជ្រុងជ្រោយនៃប្រទេសត្រូវជួបជុំគ្នានៅរដ្ឋធានីប៉េកាំងចាប់ពីថ្ងៃច័ន្ទទី4ដល់ទី10មីនាមិនត្រីច្រើនខ្ពស់ដូចដដែលរូបនេះបានបញ្ជាក់ថាការងារសម្រាប់យុវជនពិសេសយុវជនដែលទើបតែរៀនចប់ហើយថ្មីថ្មីគឺជាប្រធានបទសំខាន់ដែលត្រូវគិតគូរយកចិត្តទុកដាក់ គូរំលឹកជូនថារដ្ឋាភិបាលចិនបានប្រកាសនៅក្នុងឆ្នាំ2022ថាយុវជនចន្លោះពី16ទៅ24ឆ្នាំក្នុងចំណោម5%គឺមានម្នាក់អត់ការងារធ្វើមួយឆ្នាំបន្ទាប់ ការិយាល័យស្ថិតតិចិនបានប្រកាសថាអត្រាយុវជនអត់ការងារធ្វើមានប្រមាណជាង20%នៅក្នុងចន្លោះខែមេសានិងមិថុនាឆ្នាំ2023អត្រាចំនួនអត់ការងារធ្វើរបស់យុវជនច្រើនបែបនេះគឺជាដំណឹងដ៏រសើបដែលទំនងជាស្ថិតនៅក្រោមសម្ពាធបន្តនយោបាយផងទើបការិយាល័យស្ថិតតិចិនលែងចុះផ្សាយទៅនានាតទៅទៀតចាប់ពីរដូវក្តៅឆ្នាំ2023បន្ទាប់ពីផ្អាកជាច្រើនខែការិយាល័យស្ថិតចិត្តចិនបានចាប់ផ្តើមផ្សាយទៅនានាឡើងវិញនៅពេលគੰដាលខែមករាឆ្នាំ20 24នេះតនធាន័យចុងក្រោយនឹងអត្រាចិផ្លូវការរបស់រដ្ឋចិនបានអះអាងថាស្ថានភាពអត្រាយុវជនអត់ការងារធ្វើបានត្រូវកាយស្រួលឲ្យបានក្រាន់បើឡើងវិញហើយធ្លាក់មកត្រឹម14.9%នៅចុងខែធ្នូឆ្នាំ2023ក៏ប៉ុន្តែអ្នកជំនាញសេដ្ឋកិច្ចនិងកាសែតអន្តរជាតិមួយចំនួនបានព្យាករថាអត្រាយុវជនចិនអត់ការងារធ្វើទំនងជាអាចឡើងហួស20%ទៅហើយ ទុបេយេយ៉ាណាក្តីជាផ្លូវការនាយកការិយាល័យស្ថិតិជនលោកកាងជីអះអង្គថាកាលពីឆ្នាំដើមនេះយុវជនដែលអត់ការងារធ្វើនោះរាប់ចាប់តាំងពីយុវជនអ្នកទីក្រុងសិស្សនិស្សិតដែលទើបតែបញ្ចប់ការសិក្សាផងដែលកំពុងតែស្វែងរកការងារធ្វើមានសរុបប្រហែល62លាននាក់ យុវជនចិនត្រូវរដ្ឋាភិបាលជំរុញលើកទឹកចិត្តឲ្យរៀនសូត្រហើយសូម្បីតែនៅក្នុងឱកាសរដូវឆ្លង COVID-19 ឆ្លងខ្លាំងក្តីក៏ការសិក្សារបស់យុវជនត្រូវຈັດទុកថាជារឿងសំខាន់អាទិភាពនិងត្រូវឲ្យបន្តរៀនសូត្រដែរក្រាន់តែឆ្នាំ2023កន្លងទៅនេះយុវជនចិនចំនួន11.6លាននាក់បានទទួលសញ្ញាបត្ររៀនសូត្រចប់ដោយជោគជ័យ